ងារបស់ជួបខ្ញុំប្រទេសថៃណាពុទ្ធិបបយើងនេះលើរបៀបគូពណ៌ខ្ញុំការលេងពណ៌របស់ខ្ញុំគឺថាទឹកបេអ៊ូកូនរឹងហើយនឹងម្សៅសម្សៅក្រហមជួបការគូហើយយើងគូទៅតាមប្រភេទសាច់ពីយ៉ៅឈើវិជ្ជស្ដីលៀបលៀបហើយតាមិញទឹកគូទៅតាមសាច់ឈើជាក់ស្ដែងបើមិនចឹងទេវាទៅជាកាយឈើឃ្លាវកាយឈើឃ្លាវអ៊ីចឹងបងប្អូនគូអរគុណចំពោះការតាមដាននៅវីដេអូនេះហើយបងមានកំហុសឆ្គងមេត្តាផងតើទៅផងសង្ឃឹមជួបគ្នានៅវីដេអូក្រោយៗទៀត